បាទថ្ងៃនេះដែរខ្ញុំសូមចែករំលែកនិងបង្ហាញតាក់ទងនឹងប្រាក់សន្សំចាស់ចរាសម្រាប់បងប្អូនពលករធ្វើការនៅក្នុងប្រទេសថៃដែលធ្លាប់មានសិទ្ធិឬប្រើប័ណ្ណប្រកាន់សង្គមតែងតែមានចម្ងល់ឬមិនទាន់ដឹងថាលុយដែលថៅកែបានកាត់ជារៀងរាល់ខែរាល់ឆ្នាំដើម្បីយកទៅបង់ចូលប្រកាន់សង្គមនោះតើមានទឹកប្រាក់សន្សំសរុបបានប៉ុន្មានហើយបងប្អូនចង់ដឹងអំពីទិន្នន័យបងប្អូនអាចធ្វើដំណើរទៅឆែកបានដោយខ្លួនឯងនៅការិយាល័យធានារ៉ាប់រងសង្គមភាសាថៃហៅថាសំណាក់ងานប្រកាន់សង្គមដែលនៅជិតតំបន់បងប្អូនធ្វើការឬកន្លែងស្នាក់នៅចំពោះខ្លួនខ្ញុំផ្ទាល់ក្នុងរយៈពេល7-8ឆ្នាំដែលខ្ញុំបានប្រើសិទ្ធិប័ណ្ណប្រកាន់សង្គមកន្លងមកទឹកប្រាក់សន្សំសរុបដែលខ្ញុំមានចំនួន69,000 បាតជាងតិចៗគិតទៅក៏ច្រើនល្មមគួរសមដែរក៏ប៉ុន្តែទឹកប្រាក់នេះมันអាចបើកបាននៅពេលនេះបានទេតើតែយើងមានអាយុគ្រប់55ឆ្នាំពេញបរិបូរណ៍ឬមានជំងឺជួបគ្រោះថ្នាក់ណាមួយបណ្ដាលឲ្យបាត់បង់នៅសមត្ថភាពมันអាចបន្តការងារបានទើបយើងអាចដាក់ពាក្យស្នើសុំបើកទឹកប្រាក់នេះមកបានតែអ្វីដែលជាឧបសគ្គនិងបញ្ហាធំនោះគឺឯកសារដែលត្រូវភ្ជាប់ទៅជាមួយសម្រាប់បងប្អូនពុំមានបទពិសោធន៍ឬចំណេះដឹងប្រហែលជាមានផលលំបាកបន្តិចហើយក្នុងការដាក់ពាក្យស្នើសុំសូមបងប្អូនជួយចែករំលែកវីដេអូនេះផងដើម្បីជាប្រយោជន៍ដល់បងប្អូនផ្សេងទៀតឲ្យបានដឹងសម្រាប់បងប្អូនមានចម្ងល់អាចខមមិនសាកសួរបានខ្ញុំនឹងចែករំលែកនៅអ្វីដែលខ្ញុំបានដឹង